តាំងបុកលុយលុយយកវិញយកវិញអស់កាមេរ៉ា15នេះជាបុគ្គលដែលខ្លែងខ្លួនធ្វើជាអ្នកសុំទាននៅតាមដងផ្លូវសាធារណៈនិងតាមលើស្រុកសាធារណៈប៉ុន្តែធៀបពិតរបស់បុគ្គលនេះគឺមិនមែនជនពិការទេគឺជាមនុស្សដែលមានកាយសម្បទាពេញលេញសម័យកាលដល់ស្បែកជើងដល់ស្បែកជើងខាងក្រោយវត្តជើងឡើងឲ្យគេមើលគាត់ជឿនោះមួយទៀតអញ្ចឹងនេះបានបញ្ជាក់ឲ្យឃើញថាគាត់គឺជាជនដែលមានកាយសម្បទាពិតប្រាកដហើយខ្លែងខ្លួនធ្វើជាជនពិការដើរសុំទានតាមភ្លើងស្តុបនៅតាមដងផ្លូវសាធារណៈរាល់ថ្ងៃស្នាក់នៅណាស្នាក់នៅបឹងសាឡាងផ្ទះខ្លួនឯងឬផ្ទះជួលស្រុកកណ្ដាលនៅណាទៅស្អាងព្រៃតូចអូនរកឈ្មោះអីឆៃមកស្អីជាឆៃមុនឆៃអូឆៃមុនឆៃមុនឆៃអូខំអាយុបានតាំងមកហឹមអូហេតុតែបាមុខបោអរឯងទៅអីសុំលឿនមុខបោដើរសុំទៀនតាសុំទីនៅចំណុចណាខ្លះសាថ្មីសាចាស់ទៅណាសាថ្មីសាចាស់សាតាក្នុងមួយថ្ងៃសុំទីបានប្រហែលបើបើណាពីប្រហែលមើលទៅប្រហែលមើល4មើលទៅប្រហែលមើលតែមើល4មើល5មើលក៏របស់សុំទៀតនឹងរយៈពេលប្រហែលឆ្នាំប៉ុន្មានឆ្នាំពុកប៉ាល់ប្រហែលឆ្នាំហើយជាស្ដែងតែចុះតោងការសុំទៀតបានមួយ4ទៅ5មើលយើងមានបានយកលុយទៅទាំងឆ្នាំមានប្រើបានអត់ទេប្រើបានប្រើបានប្រើបានមានតើក្នុងមួយថ្ងៃប្រើបានមានអស់ចំណាយប្រហែលតើទិញពីម្ដងអស់ប្រហែលពីម៉ែនោះទិញពីមើលបានប្រហែលកញ្ចប់ចូលមកបានកញ្ចប់ក្រោយពេលឆ្នាំនេះនឹងបានហើយទៅជួបនៅកន្លែងណាទៀតទៀតនឹងណាទៅណាជួបមកប្រហែលបាទមកប្រហែលតែបានឆ្នាំនេះទេទៅបានមួយហើយសុំទៅជួបមកប្រហែលមកពីដល់មកពីដល់ថ្ងៃសកម្មភាពជួបនឹងជួបយ៉ាងម៉េចតើណាមជួបធម្មតាហើយជួបស្នាមនឹងជួបគ្នាប្រហែលអ្នកពីរអ្នកពីរអ្នក